បាទជំរាបសួរលោកគ្រូបាទជំរាបសួរបាទលោកគ្រូចំហើយនេះដូចមានឈ្មោះទៅកូរ៉េហូហ៎បាទបាទអឺគូម្ដងចង់ទៅជប៉ុនទៅជប៉ុនតែឥឡូវមេដាក់បញ្ជាឲ្យទៅកូរ៉េចឹងមិនវិញចឹងគ្រូបាទមិនវិញចឹងមានមិនវិញទៅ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 បាទទៅទៅហើយត្រៀមអីឲ្យអស់ហើយតាគ្រូហើយត្រៀមឲ្យអស់គ្រប់អស់ហើយតានៅគេគ្រូនៅឯកសារឯកសារឯកសារគេមកគេគ្រូឯកសារខ្វះបញ្ជីជាតិចាំបាត់សពតកំណើតអញ្ចឹងមានន័យថាអត់មានសពតកំណើតអឺវាជាយើងនិយាយទៅថាវាជានឹងវាជាស្អីពីព្រោះខ្ញុំពីតូចមកខ្ញុំនៅគ្រប់កន្លែងអញ្ចឹងខ្ញុំនៅជាមួយយាយតាខ្ញុំនៅជាមួយពូមីងអញ្ចឹងទៅភាសាសាមញ្ញអាចអត់កំណើតភាសាសាមញ្ញហើយអត់កំណើតតែអត់មានកំណើតតែយើងទៅធ្វើសពតកំណើតបាទឥឡូវធ្វើសំណុតកំណើតបានវិញធ្វើបានហើយបានធ្វើតែមួយថ្ងៃទេបានហ្មងអត់ទេតន់បានណាឥឡូវទៅមិនតអត់កំណើតដែរអីច្រឡំអត់សំណុតបានអត់សំណុតដែរព្រោះតែធ្វើហើយតែធ្វើហើយហីតែតបានឯធ្វើតែមិនតបានអញ្ចឹងមិនន័យថាអត់មានអត់មានកំណើតតែថ្ងៃមុខនឹងនឹងមែនអាទិត្យថ្ងៃច័ន្ទមានកំណើតវិញថ្ងៃចាប់កំណើតមកវិញហ៎បាទថ្ងៃច័ន្ទកំណើតជុំហើយទៅលេងកូរ៉េហ៎បាទទៅមួយថ្ងៃគ្រូទៅជា5ថ្ងៃទៅ5ថ្ងៃជុំជិតមួយអាទិត្យដែរបាទទៅ5ថ្ងៃទៅដើរលេងឬក៏ទៅមិនដឹងបាទទៅកម្មវិធីគុណខ្មែរកម្មវិធីគុណខ្មែរបាទជុំគុណខ្មែរយីទៅដល់ប្រទេសកូរ៉េគេទៅដល់អាមេរិកទៅដល់អីអីយើងទៅធ្វើកូរ៉េទៀតយើងនិយាយទៅយើងគោលដៅរបស់យើងធ្វើម៉េចឲ្យគុណខ្មែរផ្សព្វផ្សាយលើឆាកអន្តរជាតិគ្រប់ប្រទេសគ្រប់ប្រទេសហ្មងស្គាល់គុណខ្មែរបាទឥឡូវស្គាល់មកប្រទេសគុណខ្មែរយើងឥឡូវលើពិភពលោកគេស្គាល់គុណខ្មែរតើបាទផ្ទះលេខ2ដូចចង់ងាមងាមហ្នឹងចង់ងាមងាមបាទយើងធ្វើម៉េចរបស់គេក៏ល្អយើងក៏ល្អបាទពេលគ្រូទៅកូរ៉េគ្រូអ្នកប្រកួតឬក៏គ្រូសិស្សគ្រូសិស្សអ្នកប្រកួតចុះមានគ្រូសិស្សក្លឹបផ្លាខាងទៅមួយទៀតបាទទៅម្នាក់ដែរគ្រូទៅ2នាក់2នាក់ណាគេដែរឡងអាចារ្យឬខ្ញុំនឹងពីរបាទចុំអាចារ្យទៅលេងប្រទេសកូរ៉េហ្មងនិយាយទៅវាជាឱកាសដែរបាទអរគុណសម្រាប់អរគុណសម្រាប់ Gensburg ហើយក៏អរគុណសម្រាប់ស្ថានីយ៍ទូរទស្សន៍ Town ដែលបានផ្តល់ឱកាសឲ្យក្លឹបផ្លាខាងជាពិសេសឲ្យកូនសិស្សរបស់ខ្ញុំឲ្យខ្ញុំបានទៅដល់ទឹកដីកូរ៉េបានជួបពួកម៉ែបងប្អូននៅកូរ៉េបងប្អូននៅប្រទេសកូរ៉េច្រើនណាស់បាទផ្នែកក្តីនៅកលឹកជួនគាត់ពីនេះទៅឲ្យហើយទៅទៀតយើងជួបគាត់ហើយបាទទៅតែមួយទេហើយឆាតអាឆាអឺឡងឆាតទៅប្រកួតនៅប្រទេសកូរ៉េហ្នឹងប្រកួតគុនខ្មែរឬក៏មិនហូបគុនខ្មែរគុនខ្មែរហ្មងបាទទៅតែមួយទេបាទទៅតែមួយតែមានកលាករផ្សេងផ្សេងទៀតច្រើនទៀតទៅមានដឹងគ្រូកលាករផ្សេងទៀតអត់ដឹងលីមអត់ដល់ដឹងហ្មងយីស៊ីនហ្មងអត់ដឹងមែនអត់ដឹងមែននិយាយមុខលើងបាទមុខលើងយីស៊ីនលាក់អីអីអត់ទេនិយាយស៊ីនអូខ្ញុំអត់ចូលចិត្តលាក់ហ្មងតែដឹងតែមួយគឺក្លឹបផាខិនគឺមកឆាតទៅគឺមានមួយបាទមានមួយខ្ញុំច្បាស់ការហ្មងមានមួយគីឡូ60កឡោ6ខ្ញុំមិនទាន់ដឹងថាឡងអាឆាឬក៏ឡងចិនទេអូកឡោ6បាទតែមកសំខាន់គឺដឹងតែទៅមួយបាទដឹងតែទៅមួយពីរអ្នកហ្នឹងបាទពីរអ្នកហ្នឹងទៅថ្ងៃម៉ានដែរគ្រូទៅថ្ងៃ12ទៅថ្ងៃ12បាទខែម៉ានខែ9ខែក្រោយហ្នឹងបាទសុំរយៈពេញលេងអញ្ចឹងខែក្រោយបាទតាមខ្ញុំគិតប្រហែលជាកលាករគុនខ្មែរទៅច្រើនណាទៅច្រើនព្រោះកម្មវិធីរៀបទាំងមូលនៅនំបាទរៀបធំហ្មងកម្មព្រឹត្តិការធំនៅទឹកដីកូរ៉េលើកជាលើកទី1របស់គុនខ្មែររបស់យើងនៅលើទឹកដីកូរ៉េដែលយើងបានផ្សព្វផ្សាយគុនខ្មែររបស់យើងបាទយើងទៅនេះគោលដៅរបស់យើងគឺផ្សព្វផ្សាយគុនខ្មែរហើយយ៉ាងណាផ្ញើក្តីនឹករលឹកជូនទៅដល់បងប្អូនយើងដែលនៅប្រទេសកូរ៉េស្រាប់ផងដែលគាត់នៅទីនោះគាត់ចាកឆ្ងាយពីផ្ទះសម្បែងអីយូរអញ្ចឹងយើងទៅរៀបចំការប្រកួតក៏បានដូចជាបានជួបជុំក្រុមគូសាដែរបាទខ្ញុំយកតែតាមខ្ញុំឃើញផេករបស់ក្លាករណាក្លាករគុនខ្មែរយើងហ្នឹងបាទ
ដូចព្រះក្តីគុណខ្មែរថាសុំទៅលេងដែរបងបុថាយទេបុថាបាទដូចធឿនធារ៉ាដូចចង់ទៅលេងប្រទេសក្រៅដែរជុំយាដូចបើបើហ្នឹងចដល់ថ្ងៃដែរមិនដឹងថាខាងណាទៅខ្លះឯងបាទខ្ញុំមិនដឹងថាខាងណាទៅខ្លះប៉ុន្តែមានកលាករគុណខ្មែរបើយើងច្រើនអ្នកដែរទៅបាទពីព្រោះកម្មវិធីធំពីព្រោះច្រើនអ្នកបាទសំបីតា MC អភិជនទាំងពីរក៏ទៅដែរបាទជុំទៅទាំងពីរហ្មងទៅទាំងពីរបាទគេហៅថាគេលោកញីឈ្មោលប៉ុន្តែពួកខ្ញុំមកលោកឈ្មោលឈ្មោលបាត់មួយអាកាទេបាត់មួយអាកាទៅរកញីទៅទៅរកអាទៅចូលសញ្ជាតិហ៎ទៅចូលសញ្ជាតិបាទបាទអរគុណច្រើនលោកគ្រូបាទយ៉ាងណាសូមផ្ញើក្តីនឹងកលឹកទៅដល់ពុកម៉ែបងប្អូននៅប្រទេសកូរ៉េផងបាទជួបគ្នាឆាប់ឆាប់ហើយទៅដល់កូរ៉េកុំភ្លេចសូមបាយពេលផងបាទស្រឡាញ់បងប្អូនទាំងអស់គ្នាអត់មិនចូលសញ្ជាតិអត់គ្រូហ៎អរេអរេច្បាស់ហ្មងទៅគឺអត់ចូលសញ្ជាតិទៅហើយត្រឡប់មកវិញបន្តការងារគុណខ្មែរបងខ្ញុំបន្តទៀតបាទអរគុណច្រើនលោកគ្រូ